អូខេសូមស្វាគមន៍មកកាន់វីដេអូ Ask My KH សាជាថ្មីម្ដងទៀតនៅថ្ងៃនេះយើងនឹងសិក្សាអំពី Short Conversation Goes to Market Part 4នៅថ្ងៃនេះយើងនឹងមានតួអង្គ Miss Wanna នៅដល់អ្នកស្រី Wanna ហើយនឹង Borat អ្នកស្រី Wanna នេះគាត់គឺជាអ្នកលក់ចំណែក Borat គឺជាអ្នកទិញអញ្ចឹងកុំឲ្យខាតពេលវេលាយើងជួបទៅដល់សន្ទនាយើងតែម្ដង Can I have you? Can I have you? Yes, I want to buy mango please. Yes, I want to buy mango please. What air do you want to buy? What air do you want to buy? I want to buy orange please.I want to buy orange, please. Here you are. Here you are. Thank you. Thank you. ជឹងយើងមកបកប្រែវាយកទាំងអស់នេះស្កាសន្ទនាទាំងអស់នេះ Yes, can I help you? តើខ្ញុំមកជួយអ្វីអ្នកបានទេYes, I want to buy mango, please. But, ខ្ញុំចង់ទិញផ្លែស្វាយ What else do you want to buy? តើអ្នកចង់ទិញអ្វីផ្សេងទៀតទេ? I want to buy orange, please. ខ្ញុំចង់ទិញផ្លែក្រូច Here you are. នេះអ្នកមិនដឹងថាគាត់ហុចឲ្យ Thank you. អរគុណច្រើន Anything else? Anything else?Yes, I want that, please. Anything else? នេះមានន័យថា anything else មានអ្វីផ្សេងទៀតទេ? Anything else មានអ្វីផ្សេងទៀតទេ? Yes, I want that, please. But ខ្ញុំចង់ទិញគ្រាប់ធម្មជាតិ. ក៏សូមអរគុណនិងសូមគោរពលាបាទ